បារមីធំអស់ចាមែនព្រះអង្គច័ន្ទមនីបានមើលពីវត្តសុទ្ធឃើញថាអាយ៉ាដំពីស្រត្រូវបានគេធ្វើអំពើកាប់មុខកប់មុខផ្ទះបងប្អូនប្រកាសជាបានជ្រាបហើយប្រព័ន្ធជាមួយនឹងអំពើអំពន់ផ្លូវងងឹតនេះកើតមានតាំងពីបុរាណកាលមករហូតមកទល់នឹងពេលបច្ចុប្បន្ននេះធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនគ្រាន់តែឮសូរអំពើផ្លូវងងឹតនេះមានអារម្មណ៍ថាព្រួយបារម្ភនឹងខ្លាំងករណីនេះផងដែរសូម្បីតែ មន្ត្រីរាជការនិងរហូតដល់ថ្នាក់ឯកឧត្តមដែលមានងារជាបណ្ឌិតផងនោះនៅក្នុងពេលថ្មីៗនេះបានបង្ហាញនៅអារម្មណ៍មួយដ៏គួរឲ្យភ្ញាក់ផ្អើលដែលស្ទើរតែនឹកស្មានមិនដល់ដែលមានគេលួចធ្វើអំពើដោយប្រើនៅកម្មវិធីជន់និងស្របកណាត់ពណ៌ខ្មៅពីលើហើយនឹងមិនត្រឹមតែប៉ុណ្ណោះកប់មុខផ្ទះរបស់លោកនោះគឺឯកឧត្តមពេជ្រស្រស់ លោកបានបញ្ជាក់ច្បាស់ច្បាស់នៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកផ្ទាល់ក្រោយពេលដែលរូបលោកចេះតែមានជំងឺព្យាបាលមិនជាសោះពេទ្យមើលមិនឃើញថាមានជំងឺអ្វីប៉ុន្តែបែរជាចុងក្រោយលោករោគគ្រូមើលជាច្រើននិងរោគឃើញថាលោកត្រូវបានគេធ្វើអំពើដាក់ប៉ុន្តែលោកមិនដឹងថាអ្នកណាជាអ្នកធ្វើហើយកប់កន្លែងណាឡើយនៅក្នុងនោះផងដែរលោកបានទៅរោគព្រះអង្គច័ន្ទមនី ដែលអះអាងថាមានបារមីធំនោះគឺនៅពេលនោះផងដែរក៏ស្រាប់តែរកឃើញថាគឺនៅមុខផ្ទះរបស់លោកមានគេកប់របស់អ្វីមួយយ៉ាងដែលគេធ្វើកាប់មុខនិងមិនត្រឹមតែប៉ុណ្ណោះស្រាប់តែគឺព្រះអង្គបានឲ្យអ្នកផ្សេងទៅពិនិត្យនិងរកមើលនិងជីកកកាយនៅខាងមុខផ្ទះរបស់លោកពីស្រស់ស្រាប់តែរកឃើញមែន គឺនៅក្នុងនោះមានដុំជាប់មួយដុំនិងរុំដោយកណាត់ព័ទ្ធជុំវិញកប់នៅខាងក្រោមដីពាក់ព័ន្ធជាមួយនឹងបញ្ហានេះដូច្នេះអ្នកកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពើផ្លូវងងឹតគឺជាអំពើមួយដែលមនុស្សដែលច្រណែនឈ្នានីសឬក៏នន្ទា ឬក៏ខឹងអ្វីមួយគេតែងតែធ្វើដាក់ចំពោះមនុស្សម្នាក់ទៀតដែលគ្រាន់តែស្គាល់ថ្ងៃខែឆ្នាំឬក៏យកសរសៃសក់ឬក៏យកនៅរូបថតរបស់មនុស្សនោះនឹងយកទៅប្រើប្រាស់រួចហើយគេធ្វើទៅតាមនៅជំនឿដែលគ្រូអាចធ្វើបានពាក់ព័ន្ធជាមួយនឹងអំពើទាំងនេះបើយោងទៅតាមការសិក្សាស្រាវជ្រាវដែលរកឃើញថាចាមដែលគាត់ប៉ុនធ្វើជាងគេជាពិសេសអំពើផ្លឹងងឹតនេះតែម្ដង គឺបន្ទាប់មកគ្រូមុនអាគមម្អមម្អាមដូចជាគ្រូអារ្យឬក៏គ្រូកាន់បារមីមួយចំនួនដែលគាត់កាន់បារមីធំធំដែលចូលចិត្តធ្វើអំពើទាំងនេះដើម្បីទទួលលាភសក្ការៈដ៏ធំធេងមួយអំពីបុគ្គលណាម្នាក់យ៉ាងណាមិញដូចជារឿងនេះជាដើមបើយើងមិនជឿសូមកុំប្រមាណពាក់ព័ន្ធជាមួយនឹងការធ្វើអំពើនេះកើតឡើងតាំងពីបុរាណកាលមក ដែលឯកឧត្តមពេជ្រស្រស់ដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់និងជាប្រធានបកយុវជនកម្ពុជាដែលក្រោយពេលដែលមានគេកប់បែបនេះឯកឧត្តមពេជ្រស្រស់គឺជាបាជំងឺមិនជាសោះគឺជំងឺឈឺក្បាលរបស់លោកលោកក៏បានទៅរោគព្រះអង្គច័ន្ទមនីស្រាប់តែព្រះអង្គច័ន្ទមនីបិទប្រណិតមើលឃើញពីវត្តសត្វមករោគឃើញថាមានកប់នៅមុខផ្ទះរបស់លោក ដែលគេធ្វើកាប់មុខនៅក្នុងថ្ងៃទី16ខែមីនាឆ្នាំ2024នេះឯកឧត្តមពេជ្រស្រស់ក៏បានបង្ហាញរូបថតឈើពណ៌ខ្មៅដែលជាដុំជ័រហើយរៀបរាប់យ៉ាងព្រឺសម្បល់ថាខ្ញុំសូមលើកមកបង្ហាញរឿងមួយនេះជាសាធារណៈខណៈដើម្បីកុំឲ្យអ្នកមិនជឿឬក៏លើភ្លឹងងឹតយកទៅពិចារណាថារូបនេះគេជួលគ្រូនឹងចេះមន្តអាគមខ្មៅ អំពើងងឹតដាក់លើខ្ញុំហើយព្រះអង្គច័ន្ទមនីគឺជាអ្នកមើលឃើញដោយព្រះអង្គបានបិទប្រណិតពីវត្តសត្វមកបានឃើញរូបដែលកប់នៅមុខផ្ទះរបស់ខ្ញុំហើយព្រះអង្គក៏បានបញ្ជូនអ្នកចេះយកនិងអ្នកចេះមើលរូបនេះចេញពីផ្ទះខ្ញុំនិងបានដោយជោគជ័យនេះគឺជាមូលហេតុដែលខ្ញុំជឿទៅលើអំពើផ្លូវងឹត ហើយខ្ញុំក៏អហោសកម្មដល់អ្នកធ្វើអំពើដាក់ខ្ញុំនោះដែរនឹងសូមឲ្យរួចពីកម្មពៀនិងគ្នាទៅចោះរឿងនេះបើធ្លាក់ទៅលើអស់លោកដែលមិនជឿទើបដឹងថាខ្លួនហ្នឹងនឹងជួបរឿងបែបម៉េចការបង្ហោះវីដេអូអំពីគ្រូធ្វើពិធីដករូបនេះចេញពីផ្ទះខ្ញុំ
Nhi kì chìa kà bằng hai mũi, rô bó ai giá đông bì sọ. Đại rương nít tư tài nước xa màn mặt đo thả, ai nâng cắt miền lạng. Đủ chân nô bò rô miền ni miền phần nâng. Nà mấy tụ tụ bà nô bò rô miền mạch mạch bằng thaym tiết xôm subscribe nâng lại.